កាន់តែចាស់កាន់តែស្ដាយរឿងបីយ៉ាងដែលធ្វើឲ្យយើងសោកស្ដាយខ្លាំងបំផុតព្រោះពីក្មេងមិនសូវឲ្យតម្លៃនឹងថែរក្សាដោយពាក្យចាស់តែងតែផ្ដាំថាចង់ធ្វើអ្វីក៏ធ្វើទៅតាន់នៅក្មេងកំសាងកំហោះច្រើនពេកចាស់ទៅនាំតែស្ដាយក្រោយយ៉ាងណាក៏ដោយដោយសារតែមានមេរៀនទើបចាស់ចាស់តែងតែផ្ដាំបែបនេះជាពិសេសក្នុងរឿងទាំងបីយ៉ាងនេះដែលធ្វើឲ្យមនុស្សជាច្រើនកើតអារម្មណ៍នឹកឡើងស្ដាយក្រោយនៅពេលដែលចាស់ក៏គិតថាហួសពេលហើយមួយនៅក្មេងធ្វើប្រហែលចំពោះសុខភាពវ័យចំណាស់ជាវ័យដែលមានសុភមង្គលគ្រានោះកូនកូនបានរៀបការហើយមានលុយកាក់ច្រើនប៉ុន្តែមានមនុស្សចាស់ជាច្រើនដែលមិនអាចចំណាយពេលជាមួយកូនកូនតែបានជាចំណាយពេលភាគច្រើននៅមន្ទីរពេទ្យមូលហេតុគឺការពីក្មេងពួកគាត់មិនសូវខ្វាយខ្វល់យកចិត្តទុកដាក់ចំពោះសុខភាពទេប៉ុន្តែដល់ពេលដេកលើក្រែពេទ្យហើយមិនអាចធ្វើអ្វីបានតាមចិត្តលើលោកនេះគ្មានអ្វីមានតម្លៃជាងសុខភាពនោះទេសុខភាពជារបស់ដែលគ្មានទ្រព្យសម្បត្តិអាចដូរដោះបានឡើយពេលលុយបាត់បង់អាចរកវិញបានតែបើសុខភាពបាត់ទៅជីវិតក៏បាត់ទៅតាមដែរដូច្នេះកុំប្រាសុខភាពជាថ្នូរនឹងលុយទោះចាយប៉ុន្មានក៏មិនអាចទិញសុខភាពវិញបានដែរ2មិនសូវមានឲ្យកូនកូននៅពេលដែលសួរថាតើមនុស្សចាស់ស្ដាយអ្វីជាងគេប្រហែលជាចម្លើយគឺការពីមុនពួកគេចំណាយពេលជាមួយកូនកូនតិចពេកព្រោះតែរវល់រកលុយនៅខាងក្រៅទើបនៅពេលកូនធំឡើងពួកគេរវល់រកលុយហើយមិនអាចមកផ្ទះដើម្បីមើលថែឪពុកម្ដាយបានញឹកញាប់បើពេលកូននៅក្មេងឪពុកម្ដាយច្រើនតែនៅជាមួយពួកគេបន្ទាប់មកពេលឪពុកម្ដាយចាស់កូនក៏នៅជាមួយឪពុកម្ដាយដែរ3លែងលះក្នុងវ័យកណ្ដាលចាស់ទៅត្រូវរស់នៅឯកាតែម្នាក់ឯងភាពឯកោជំវិញមនុស្សចាស់ជាច្រើនមានមនុស្សជាច្រើនដែលពេលសប្បាយចិត្តមិនដឹងគុណប្រពន្ធកូនដោយសារតែកំហុសឆ្គងមួយពេលអ្នកត្រូវបាត់បង់អ្វីដែលសំខាន់ខ្លាំងបំផុតក៏មានគ្រួសារដែលលែងលះគ្នាក្នុងវ័យកណ្ដាលផងដែរមូលហេតុគឺប្តីប្រពន្ធតែងតែឈ្លោះប្រកែកគ្នាហើយមិនអាចរស់នៅជាមួយគ្នាបានទៀតទេទើបពួកគេបែកគ្នាលុះដល់អាយុទើបដឹងថាឈឺចាប់ប៉ុណ្ណាដែលគ្មានដៃគូពេលមនុស្សពីរនាក់រៀបការហើយពួកគេគ្រាន់តែចង់រៀបការនៅក្មេងហើយនៅជាមួយគ្នារហូតដល់ចាស់កោងខ្នងតើអ្វីជាការសោកស្ដាយធំបំផុតរបស់អ្នកប្រកបណាស់វាជាស្នាមដែលមិនអាចលុបបានដោយខ្លួនឯងលុះត្រាតែយើងជួបលទ្ធផលមិនល្អទើបយើងសោកស្ដាយប៉ុន្តែយើងមិនអាចកែប្រែវាបាននោះឡើយ